បាទសូមលំអរកាយគោរពជំរាបសួរប្រិមិត្តទូស្នេហជននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទទូស្រាជាមួយនឹងព័ត៌មានបងប្រុសគំរូជាមានហោះទៅបាទបរាំងមុខសប្រាយគប់ណាត់ប្អូនប្រុសពៅផងដែរបាទតាកតួងជាមួយនឹងព័ត៌មានកូរ៉េបាទកាលពីប៉ុន្មានថ្ងៃមុនជាមានសមាជិកក្រុម BTS ត្រូវបានគេប្រទះឃើញលោកនឹងឪពុកទៅដើរលេងកំសាន្តនៅទីក្រុងប៉ារីសនៃប្រទេសបារាំងតាំងពីមុនថ្ងៃកំណើតរបស់ជង្គុកមុខម្លេះរហូតដល់ថ្ងៃទី1ខែកញ្ញាដែលជាថ្ងៃកំណើតរបស់ប្អូនប្រុសពៅជីមីនបានបង្ហោះវីដេអូជូនពូប្អូនពៅពីប្រទេសបារាំងមកតាមរងជាហេតុធ្វើឲ្យគាំទ្រគាត់ថាពួកគេមិនបាននៅជាមួយគ្នាដូចរាល់ឆ្នាំនោះទេដោយសារតែនេះជាពេលវិសមកាប៉ុន្តែតែកន្លងទៅមិនបានប៉ុន្មានជីមីនបានបង្ហោះរូបភាពមួយសន្លឹកទៀតជាមួយនឹងសារបញ្ជាក់ថាលោកបានវិលត្រឡប់មកដល់ផ្ទះវិញហើយប៉ុន្តែកំឡោះមានស្នេហ៍ម្នាក់នេះមិនបានត្រឡប់មកដៃទទេឡើយពលគឺត្រឡប់មកវិញព្រមជាមួយនឹងកាដូថ្ងៃកំណើតរបស់តារាចម្រៀងបាទកូនពៅនោះគឺជង្គុកជាច្រើនផងដែរក្រុមអ្នកគ្រប់គ្រងបានសន្និដ្ឋានថាជាមានប្រហែលជាបង្ហោះវីដេអូជូនពោថ្ងៃកំណើតជង្គុកពីប្រទេសបារាំងគឺដើម្បីបោកបញ្ឆោតឲ្យជង្គុកនិងអ្នកគ្រប់គ្រងជឿជាក់ថាលោកពិតជាកំពុងស្នាក់នៅក្រៅប្រទេសពិតមែនប៉ុន្តែតាមពិតទៅលោកកំពុងធ្វើដំណើរត្រឡប់មកវិញដើម្បីឲ្យទាន់ថ្ងៃកំណើតរបស់ប្អូនប្រពៅអ្នកគ្រប់គ្រងខ្លះបានអះអាងថាប្រដាប់លេងមួយនេះនៅពីក្រោយជង្គុកនៅក្នុងរូបភាពគឺជាអំណោយពីជីមីនដែលវាជាប្រអប់ភ្លេងដែលមានលក់នៅប៉ារីសប្រទេសបារាំងតែប៉ុណ្ណោះចំណែកអាវដែលជង្គុកពាក់ថតរូបនិងនំខេតពណ៌អិនធនូគឺសុទ្ធតែជាអំណោយរបស់ជីមីនសម្រាប់ប្អូនប្រុសពៅដែលធ្វើអ្នកគាំទ្ររំភើបចិត្តរោគពីនឹកខ្លែងមិនបានព្រោះតែមិត្តភាពដ៏ល្អមិនផ្លាស់ប្ដូររបស់ពួកគេទោះបីជានៅជាមួយគ្នារាប់ឆ្នាំយ៉ាងណាក្តីផងដែរបាទជាពិសេសគឺដោយសារតែតារាចម្រៀងទាំង7នាក់នេះពួកគាត់គឺត្រូវបានបាវិស្មការគឺជប់រយៈពេលរហូតដល់2ខែណោះហើយថ្មីថ្មីនេះបាននៅថ្ងៃអាខូបណារបស់ជង្គុកបាទសមាជិកក្រុម BTS នេះហើយជាពិសេសគឺជេមីនបាទយើងនិយាយពីជេមីនវិញគាត់គឺជាបងប្រុសគំរូម្នាក់ដែលគាត់បានអត្តដាលេងនៅប្រទេសបារាំងហើយគាត់ក៏បានទិញកាដូជាច្រើនផ្ញើទៅដល់បាទជង្គុកសមាជិកក្រុម BTS ហើយបាទការទៅនេះគឺទៅបារាំងនេះគឺទៅជាមួយនឹងបាទឪពុកបង្ការរបស់ជីមីនផងដែរហើយជីមីនគឺគាត់បានបង្ហោះរូបភាពបាទជាច្រើននៅក្នុងបណ្ដាញសង្គមរបស់លោកជាមួយនឹងការឆាតជាមួយនឹងអ្នកគាំទ្រជាច្រើនគាត់ថាគឺគាត់មិនបានមកទេបាទអញ្ចឹងគាត់បានផ្ញើអាចីរូបភាពក៏ដូចជាវីដេអូផ្សាយទៅកាន់បាទប្អូនប្រុសពៅបាទស្រាប់តែមិនទាន់បានបាទអីផងបាទដល់ថ្ងៃកំណើតនោះស្រាប់តែជីមីនគឺគាត់បានបាទទិញរបស់ឧបករណ៍ក៏ដូចជាសំលៀកបំពាក់បាទមកពីប្រទេសប្រាំងផងដែរដែលអ្នកគ្រប់គ្រងសន្តិឋានថាបាទគឺសសង្តែជារបស់ brand ដែរមកពីប្រទេសបាទប្រាំងផងដែរបាទអញ្ចឹងសសឹងតែលោកគឺបានបង្ហោះវីដេអូនោះគឺមានការចូលមើលបាទច្រើនមែនតើរហូតដល់7លានបាទមីយូផងដែរបាទនេះសសឹងតែបាទជាកាដូដែរជីមីនគឺគាត់បានទិញឲ្យតារាចម្រៀងបាទកូនពៅគឺជង្គុកផងដែរហើយនេះគឺជាវីដេអូគឺលោកបានបោកបញ្ឆោតបាទប្អូនប្រុសបាទអញ្ចឹងលោកពិតជាកំប្លែងមែនតើជាមួយនឹងប្អូនប្រុសគឺលោកបានបង្ហោះជាវីដេអូនៅក្នុងបណ្ដាញសង្គមបាទ Instagram ក៏ដូចជា Twitter ថាលោកមិនបានមកចូលរួមបាទគោរពណាត់បងប្រុសទេចឹងលោកបានបង្ហោះនេះគឺមានការចូលមើលរហូតដល់បាទ78លានអ្នកឯណោះហើយនេះគឺជាបាទឧបករណ៍ភ្លេងគឺមានតែមួយទេបាទនៅប្រទេសប្រាំងបាទក្រៅពីប្រទេសប្រាំងគឺអត់មានទេបាទឧបករណ៍ភ្លេងនេះបាទជាពិសេសគឺបាទដែលបើទៅពិតជាបាទគ្រប់អាយុបាទ22 23របស់ជង្គុកហើយ
បាទតតងជាមួយនឹងបងប្រុសគំរូជីមីនដែលគាត់បានហោះពីប្រទេសប្រាំងមកសប្រាយគប់ណាតប្អូនប្រុសមកប្រទេសកូរ៉េខ្ញុំសូមបញ្ចុះផងដែរបាទយើងបន្តទស្សនាជាមួយនឹងវត្តមានលោកគីមសូយុនបាននៅក្នុងរឿង Hotel Del Luna ផងដែរបាទតែបាទទស្សនាជាមួយនឹងព័ត៌មានកូរ៉េប្រិមិត្តបានជ្រាបរួចបង្ហាញថាថ្មីៗនេះមនុស្សជាច្រើននៅក្នុងបណ្ដាញសង្គមអ៊ីនធឺណិតបានផ្ដោតចំណាប់អារម្មណ៍ទៅលើរឿងភាគកូរ៉េថ្មីដែលមានចំណងជើងថា Hotel Del Luna ដែលជារឿងភាគថ្មីសម្រាប់សម្ដែងដោយតារាល្បីគឺកញ្ញាអាយុនិងលោកបាទ Jungle ហេតុផលដែលធ្វើឲ្យរឿងនេះកាន់តែទទួលបានការចាប់អារម្មណ៍គឺមកពីសាច់រឿងពុពេញទៅដោយអាថ៌កំបាំងផ្លាច់ភ្នែកផ្លាច់អារម្មណ៍គួរឲ្យចង់តាមដានថែមទាំងមានវត្តមានត្រាល្បីៗជាច្រើនចូលរួមសម្ដែងតាមភាគនីមួយៗមិនធុញភ្នែកឡើយម្នាក់ក្នុងចំណោមតារាល្បីៗទាំងនោះមានដូចជាប្រុសសង្ហាល្បីឈ្មោះទើបតែចេញពីបម្រើកងទ័ពថ្មីៗនេះផងដែរគឺតារាសម្ដែងលោកគីមសូយុនគួរបញ្ជាក់ផងដែរថាគីមសូយុនត្រូវបានគេស្គាល់ថាជាតារាប្រុសដែលធ្លាប់មានទំនាក់ទំនងល្អជាមួយនឹងតួឯកស្រីគឺកញ្ញាអាយុព្រោះតែធ្លាប់សម្ដែងរឿងជាមួយគ្នាជាច្រើនរឿងរួចមកហើយការបង្ហាញវត្តមានរបស់លោកដែលធ្វើឲ្យរឿងនេះកាន់តែកក្រើកទាំងនៅក្នុងប្រទេសកូរ៉េនិងតាមបណ្ដាប្រទេសផ្សេងៗសូម្បីតែលោកបានបង្ហាញខ្លួនត្រឹមតែរយៈពេល1នាទីនៅវគ្គចុងក្រោយបង្អស់ក៏ដោយយ៉ាងមិញបន្ទាប់ពីការបង្ហាញខ្លួនរបស់លោកគីមសូយុនមនុស្សជាច្រើនជឿជាក់ថារឿងនេះនឹងមានវគ្គ2ជាក់ជាមិនខានហើយពួកគេកំពុងតែទន្ទឹមរង់ចាំការត្រឡប់មកវិញរបស់លោកគីមសូយុននៅក្នុងរឿងភាគថ្មីនេះផងដែរបាទចឹងរឿងនេះពិតជាបាទល្បីមែនតើហើយជាពិសេសគឺនៅក្នុងនោះគឺមានតារាចម្រៀងដ៏ល្បីទៀតបាទគឺកញ្ញាយូក៏ដែរជាតួឯកហើយខ្សែភាពយន្តនេះពីមួយវគ្គមួយវគ្គដែលធ្វើឲ្យរឿងនេះកាន់តែអាចកំបាំងឡើងអាចកំបាំងឡើងដែលធ្វើអ្នកគ្រប់គ្រងជាច្រើនគឺគាត់បាទទស្សនាហើយគឺគាត់បាទចង់ទស្សនាទៀតផងដែរហើយក្នុងនោះគឺមានតារាល្បីល្បីបាទច្រើនមែនតើហើយគេនឹងសន្និដ្ឋានថានឹងមានបាទខ្សែភាពយន្តក៏ដូចជាវគ្គ2បន្តទៀតផងដែររឿងនេះកំពុងតែល្បីនៅក្នុងប្រទេសកូរ៉េផងដែរជុំនឹងតារាចម្រៀងបាទដ៏ល្បីហើយនេះគឺជាលោកគីមបាសូយុនផងដែរដែលលោកទើបតែចេញពីបម្រើកងទ័ពនៅប្រទេសកូរ៉េផងដែរចឹងលោកបាទចេញត្រឹមតែរយៈពេល1នាទី2នាទីក៏ធ្វើឲ្យអ្នកគ្រប់គ្រងបាទសប្បាយចិត្តបាទច្រើនមែនតើបាទចឹងពេលនេះខ្ញុំសូមបញ្ចប់ព័ត៌មានតកតងជាមួយនឹងបាទខ្សែភាពយន្តរឿងសន្តាគារដែលលោកណានេះបាទសូមបញ្ចប់ផងដែរបាទយើងបន្តទស្សនាបាទមួយរឿងទៀតបន្ទាប់ពីបានជួបជុំភ្លៀងជាច្រើនពេលនេះនៅនាងកូហេសានបានសម្រេចចិត្តបញ្ចប់នៅបាទទស្សនាជាមួយនឹងព័ត៌មានកូរ៉េបន្ទាប់ពីប្រឡូកក្នុងអាជីពជាតារាសម្ដែងអរិយាពេជាយូរឆ្នាំមកហើយពេលនេះតារាសម្ដែងស្រីជើងចាស់ដែលអ្នកគ្រប់គ្រងគ្រប់គ្នាបានស្គាល់តាមរយៈការបង្ហាញខ្លួនជាតួឯកស្រីនៅក្នុងរឿង F4 រូបនេះបានប្រកាសបញ្ចប់អាជីពជាអ្នកសម្ដែងរបស់ខ្លួនហើយទោះជាយ៉ាងណាកាលពីថ្មីៗនេះលោកបាននាងគូហេសានបានបង្ហោះសារមួយនៅក្នុងគណនីបណ្ដាញសង្គម Instagram របស់នាងថាសួស្ដីនេះគឺគូហេសានខ្ញុំចង់ផ្ដល់ការគោរពរបស់ខ្ញុំជាលើកចុងក្រោយទៅកាន់អ្នកទាំងអស់គ្នាមុនពេលដែលសិភើថ្មីរបស់ខ្ញុំដែលមានឈ្មោះថា Am Your Compare Animal ដែលជាជាផ្លូវការខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដោយអបិជិតដែលតែងតែផ្ដល់ការចាប់អារម្មណ៍ក៏ដូចជាផ្ដល់នៅក្តីស្រឡាញ់កន្លងមកឲ្យខ្ញុំក៏ព្រោះតែមានអ្នកទាំងអស់គ្នាទើបខ្ញុំអាចសម្រេចក្តីស្រមៃរបស់ខ្ញុំបានដូច្នេះសូមជូនពរអ្នកទាំងអស់គ្នាឲ្យមានសុភមង្គលល្អក៏ដូចជាជួបតែរឿងរីករាយក្នុងពេលបច្ចុប្បន្នក៏ដូចជាក្នុងពេលអនាគតផងដែរគូបញ្ជាក់ផងដែរថាទោះបីជ
ជាត្រាស្រេបនេះលេចលឺនៅព័ត៌មានលេងលះជុំនឹងស្វាមីនាងក៏ដោយហើយទោះបីជាជីវិតអភិភិរបស់នាងហាក់ដូចជាមិនសមប្រកបយ៉ាងណាក៏ដោយប៉ុន្តែបើក្លែងមកមើលពីអាជីពជាអ្នកនិពន្ធរបស់នាងវិញហាក់ដូចជាកំពុងតែទទួលបានភាពជោគជ័យយ៉ាងខ្លាំងជាស្រែងសិភៅប្រលំលោកដំបងរបស់នាងនាពេលបច្ចុប្បន្ននេះកំពុងតែមានប្រជាប្រិយភាពខ្លាំងត្រូវបានខ្លាចទៅជាបាក់រឿងប្រលំលោកដែលលោកដាច់ជាងគេបំផុតនៅប្រទេសកូរ៉េផងដែរយារ៉ាមិញបន្ទាប់ពីអ្នកគ្រប់គ្រងទទួលដំណឹងអំពីការចាក់ចេញពីអាជីពជាតារាសម្ដែងរបស់អ្នកនាងគូហេសាន់ហើយអ្នកខ្លះគិតថាប្រហែលជានាងនឿយហត់នឹងអាជីពមួយនេះហើយក៏ថាបានរឹកមកពីការវាយប្រហារខ្លាំងអំពីការលេងលះរវាងអ្នកនាងគូបាទគឺជាមួយនឹងស្វាមីទើបបានជានាងសម្រេចចិត្តបែបនេះហើយអ្នកខ្លះគិតថានាងអាចនឹងផ្លាស់ប្ដូរចំណងចំណោទចិត្តឬក៏អាចមកចាប់អាជីពជាអ្នកនិពន្ធវិញក៏ថាបានបាទអញ្ចឹងសសឹងតែការគិតរបស់អ្នកគ្រប់គ្រងជាច្រើនដែលមិនចង់ឲ្យតារាដល់ល្បីបាទមួយដួងដែលគាត់សម្ដែងខ្សែភ្ជួរជាច្រើនឆ្នាំហើយគឺត្រូវឈប់នៅពេលឆ្នាំនេះទេហើយជាពិសេសគឺគាត់ទោះបីជាមិនសមប្រកបជាមួយនឹងបាទជីវិតសភាមគលក៏ដូចជានឹងក្នុងគ្រួសារក៏ដោយតែគាត់ពិតជាជោគជ័យជាមួយនឹងការនិពន្ធបាទរឿងប្រឡំរោគក៏ជារឿងពិតពិតរបស់អ្នកនាងផងដែរដែលធ្វើការលក់ដាច់បាទច្រើនមែនទែននៅក្នុងប្រទេសកូរ៉េខាងត្បូងផងដែរបាទពិតជាសោកស្ដាយបើសិនជាតារាស្រីមរុនេះគាត់បាទអានឹងបញ្ចប់ជីវិតបាទជាអ្នកសិល្បៈរបស់គាត់ហើយគាត់មកចាប់យកអាជីពបាទជាអ្នកនិពន្ធសាច់រឿងដែលមានការគ្រប់គ្រងច្រើនមែនទែននៅក្នុងប្រទេសបាទកូរ៉េខាងត្បូងផងដែរបាទសោកស្ដាយមែនទែនបាទតកតងជាមួយនឹងព័ត៌មានជាមួយនឹងនាងគូហេសាន់ពេលនេះបាទខ្ញុំសូមធ្វើការបញ្ចប់ត្រឹមនេះផងដែរបាទសូមអរគុណសូមជម្រាបលា